យើងដោស៊ីព្រន្តែរុញឲ្យកូនតរៀនប៉ែតហើយសំណើពេលដែលកូនចង់ចាប់អាជីពជីអ្នកចំនួនអញ្ចឹងកំណត់នឹងគឺវាផ្ទុយគ្នាមកយើងធ្វើឲ្យមានភាពល្អៀងគ្នាក្នុងការសម្រេចចិត្ត បងប្អូនខ្ញុំសូមសួរមួយតើរដ្ឋថ្ងៃហ្នឹងបងប្អូនស្រឡាញ់ជីបកាងាយជាលក្ខណៈឯកជនជាត្រីឫឆ្កែឬក៏ជាអ្នករកស៊ីបាទបាទជាអាចមានចម្លោយផ្ទុយគ្នាផ្ទុយគ្នាទៅតាមប្រភេទចក្តស្ដိုင်းនៃចំណងចំណូលចិត្តនឹងទៅតាមផែនការរបស់គូសាមួយមួយបើតើខ្ញុំខ្ញុំធ្លាប់ខ្ញុំធ្លាប់ចេះខ្ញុំធ្លាប់ឆ្លងកាត់ជាអ្នកធ្វើការអឺ ជាអ្នកធ្វើការឯកជនហើយរងឲ្យមកខ្លាយទៅជាអ្នកអូស៊ីបាទអឺនៅពេលដែលខ្ញុំនៅស្រុកកំណើតកាលពី20ឆ្នាំមុនបាទ20ឆ្នាំមុនយើងស្រុកយើងជនបទចឹងហ្នឹងណាដាច់សាយភាគច្រើនគេអត់ដែលនិយាយរឿងអូស៊ីទេគេនិយាយរឿងធ្វើការធ្វើការហើយពេលនោះខ្ញុំចាំថាពេលដែលខ្ញុំនៅរៀនហ្នឹងគឺថាពេលដែលរៀនហ្នឹងភាគច្រើនគឺ គាត់ម្ល៉េះបានទៅគិតត្រង់ទៅធ្វើមន្ត្រីដូចស្ការឬក៏ធ្វើកាងារធម្មដំអីផងក៏ធ្វើការធ្វើការនោះគឺថាក្រាន់តែលក់នេះលក់នោះបន្តិចបន្តួចឬក៏ទៅធ្វើស្រែធ្វើអីទៅដើម្បីបានលុយមកឧបត្ថម្ភខ្លួនឯងទៅប៉ុន្តែបច្ចុប្បន្ននេះយើងឃើញថាទំនោរនៃការងារមានការប្រែប្រួលច្រើនហើយបងប្អូនច្រើនណាស់ដែលពេលគាត់ចប់ទី12ឬក៏ចប់មហាវិទ្យាល័យទៅគាត់ចាប់អាជីពការងារផ្សេងផ្សេងគ្នាអ្នកខ្លះចាប់អាជីពការងារលក្ខណៈអាយុជุ่นអ្នកខ្លះប្រឡងចូលត្រីដូចស្ការអ្នកខ្លះចាំតាំងចិត្តរស់ស៊ី អឺប៉ុន្តែកម្រឃើញមានព្រះគ្រូសាណាដែលបដិសន្ធថងត្រូវតធំព្រឹងបរៀនទៅធំឡងរៀនចប់អរស៊ីហ្មងពេលខ្លះនិយាយពិបាកដែលអត់សើអត់សើមានប៉ុន្តែជាយមបល់ខ្ញុំនៅពេលដែលខ្ញុំឆ្លងកាត់ជីវិតលក្ខណៈឯកជនហើយធ្លាប់ជាក្មេងដែលខ្វះការថែទាំពីពុកម្តាយអីហ្នឹងទៅដែលប្រឹងរស់ខ្លួនឯងអឺខ្ញុំឃើញថា នៅពេលដែលមានការងារធ្វើល្អមានប្រាក់ខែវាជាឬមួយពិសេសឲ្យល្អវាមានភាពផ្លៃធូរក្នុងសង្គមអីបើ না បើសិនជាយើងមានគណិតរស់ស៊ីទៀតវាកាន់តែពិសេសបាទវាកាន់តែពិសេសវាធ្វើឲ្យយើងនឹងក្លាយទៅជាមនុស្សមួយដែលមិនត្រឹមតែចិញ្ចឹមខ្លួនឯងបានទេប៉ុន្តែមានគណិតចិញ្ចឹមមនុស្សផ្សេងទៀតហើយមានគណិតចូលរួមក្នុងការបណ្ដោះនៅការងារក្នុងស្រុកហើយនៅសហគមន៍ភាពក្នុងស្រុកឲ្យកាន់តែមានភាពជឿនលឿនណា បើគឹមលើកការនេះសិក្សាថានៅក្នុងអាស៊ានមានប្រទេសមួយដែលយើងអាចមើលនឹងថាដោយសិង្ហបុរីចុះប្រទេសសង្ហបរីហើយទោះបីគេធ្វើការក៏ដោយបន្តគណនិប៊ីសិនេសគេនឹងគណនិរ៉ូស៊ីគេនឹងគឺមានហ្មងបាទនៅពេលដែលគេធ្វើការមួយដល់ដើមមួយគេមកស្រុកយើងអញ្ចឹងគឺអាចបើកហាងបើកអីអញ្ចឹងដែរដូចនៅម៉ាឡេស៊ីដូចនៅថៃដូចអីជាដើមអញ្ចឹងគឺមានគណនិបក្នុងការរស់អាជីវកម្មຂະຫນາດតូចឬក៏អាជីវកម្មຫນ້າមួយឬក៏ជំនួយលក្ខណៈតតកូលអញ្ចឹងដែរប៉ុន្តែស្រុកយើងខ្ញុំເຄີຍមានខេត ដោយហាក់ដោយប៊ិកាហើយនឹងមានទេវសល់នឹងការរស៊ីបន្តែនៅខេតមិនតែខេតនឹងប៊ិកាខេតផ្សេងអាចប៊ិកាខ្ញុំគឺដូចខេតកំពង់ចាមពលចន់មនុស្សនៅកំពង់ចាមប្រជពរដែលចេញពីកំពង់ចាមគាត់មានគណិត3គួរចាប់អារម្មណ៍ណានៅខ្ញុំតាមខ្ញុំសិក្សាមើលទី1មានគណិតរស៊ីទី2នៅពេលដែលគាត់ទៅតាំងទីនៅកន្លែងណាគាត់ព្យាយាមរស់ស៊ីនៅកន្លែងនោះឲ្យមានលុយឲ្យសង់ផ្ទះសង់អីទៅហើយចំណុចទី3គឺគាត់ រុញកូនគាត់រៀននៅបានខ្ពស់ឬបានខ្ពស់អញ្ចឹងវាជាទម្លាប់មួយឲ្យផ្នែកកម្រិតមួយល្អដែរហើយអញ្ចឹងទៅប្រជាជននៅកំពង់ចាមគឺវិញឆ្លាតឆ្លាតហូលុយអីប្រជាជនវិញឆ្លាតឆ្លាតបន្តែមិនមែនមាននេះតែខេបផ្សេងអត់ឆ្លាតទេខ្ញុំមិនមែនអ្នកកំពង់ចាមទេខ្ញុំអ្នកកំពង់ឆ្នាំងទេបន្តែខ្ញុំហៅស៊ីដែរឥឡូវហៅស៊ីដែរបន្តែឃើញថាទំនោរនៃវប្បធម៌នឹងដូចល្អខុសពីតំបន់ផ្សេងៗណាខ្លះដូចទីថា នៅタイプផ្សេងទាំងមកស៊ីនៅបំពេញអីទាំងទៅប្រងល់លុយទៅសង់ផ្ទះសង់អីនៅស្រុកហ្នឹងទៅຕົកចោលហ្នឹងវាខាតបើយើងបើយើងគិតដល់វាវាខាតអញ្ចឹងវាអាចជាហេតុផលមួយដែលយើងអាចសិក្សានឹងសារល្បងពិចារណាដែលថាបើសិនជាយើងមានមុខរបរឧទានថាណេះខ្លះម្ដាយបោះចាប់ហួយលក់ចាប់ហួយឬក៏បោះដុំឲ្យវ៉ាន់ហ្នឹងទៅអញ្ចឹងបើសិនជាយើង ដែលអោយយើងបដោះកូនយើងឲ្យខ្លាយទៅជាមនុស្សដែលមានកម្រិតហោស៊ីបោះដល់ឯបានដែរប៉ុន្តែឲ្យឆ្លងកាត់ការសកសាយឫសួរឲ្យបានល្អបន្តមកទៅដល់ស្រុកយើងរៀបចំ system រៀបចំប្រព័ន្ធនៃការគ្រប់លុយអីអីធ្វើ branch ឆាយទៅនឹងឲ្យបានល្អចឹងអាជីវកម្មនឹងវាកាន់តែរីកចម្រើនហើយប៉ុន្តែបើសិនជាក្នុងករណីថាយើងនរអស៊ីប៉ុន្តែហុញឲ្យកូនទៅរៀនប៉ែតហើយសន្នៅពេលដែលកូនចង់ចាប់អាជីពជីណែចំនួនចឹងកម្រិតនឹងគឺវាផ្ទុយគ្នាហ្មងវាធ្វើឲ្យមានភាពល្អៀងគ្នាក្នុងការសម្ដែងចិត្តហើយការធ្វើអីមួយដែលដាក់សង្កេត គូបបាត្រូវការនឹងបបាក់មិនដែលមានន័យថាអ្នកខ្លះទំនោទំនោតាំងពីក្មេងមកចង់អឺរស់ស៊ីគឺត្រូវឲ្យគាត់រស់ស៊ីវាជារឿងល្អវិញឲ្យគាត់កាន់តែមានទេពកោសលប៉ុន្តែឲ្យគាត់រៀនបានខ្ពស់ចឹងហើយគាត់មានបញ្ញាបត្រដែរកុំទាពេកពិតវัวពីពេលនេះតទៅពេលអនាគតគឺឋានៈបញ្ញាបត្រនឹងគឺចំណុចវាស់វែងសំខាន់មួយហើយហើយ ថាបរិញ្ញាបត្រថ្នាក់អនុប្រធនគឺជារជាការវះវែងសំខាន់មួយដ៏ល្អសម្រាប់ប្រធនធិមនុស្សស្រុកយើងហើយដើម្បីប្រគល់ប្រជែងជាមួយនឹងប្រទេសជិតខាងផ្សេងទៀតមនុស្សសិង្ហបុរីម៉ាឡេស៊ីវៀតណាមថៃឡាវជាដើមលក្ខណៈលយើងវាជាចំណុចគោលនៃការវះវែងមួយមួយទៀតគឺខ្ញុំចង់ចែកចែករំលែកថាបើសិនជាក្នុងករណីថាកូនចង់រៀនប៉េតដល់ហើយយើងមានលទ្ធភាពគាត់រៀនប៉េតគាត់រៀនប៉េតតែហ្មងទៅបាទគាត់រៀនប៉េតហ្នឹងទៅហើយបើថាគាត់ចង់ខ្ល้ายជាគ្រូគណិតយើងរុញឲ្យគាត់ ក៏คล้ายជាគ្រូគណិតទៅប៉ុន្តែបើសួរថាឥឡូវក៏អត់តន់ដឹងថារៀនអីទេបើសិនជាអត់តន់ដឹងថារៀនអីទេយើងអាចសាកល្បងដកគ្លេមមកគត់ទៅហើយមើលអំពីទំនោរក្នុងសង្គមហើយប៉ុន្តែខ្ញុំចង់បញ្ជាក់ថាអាជីពអីក៏វាមានការងារល្អដែរប៉ុន្តែគុំរៀនអាជីពណាដែលយើងអត់មានការជួយចិត្តអត់មានក្តីស្រឡាញ់ហើយមានក្តីសម័យដូចខ្ញុំខ្ញុំក៏នឹងក្មែងខ្ញុំធ្លាប់ប្រាថ្នាចង់คล้ายទៅជាគ្រូប៉ែតវះកាត់ខ្លួនក្បាលកាម៉ាហើយប៉ុន្តែក្តីប្រាថ្នាខ្ញុំអត់បានជោគជ័យទេអត់ដដែល ការងារនៅក្នុងវិស័យសុខាភិបាលដូចគ្នាខ្ញុំបន្តធ្វើខ្ញុំយកចិត្តទុកដាក់ចឹងណាអញ្ចឹងគ្រាន់តែចាការចែកម្លែកមួយតិចតួចទៅកាន់បងប្អូនបងៗហើយនឹងលោកពូលុមីងដែលគាត់មានកូនមិនអីចឹងគាត់អាចយកទៅពិចារណាបានព្រោះដោយសារអីខ្ញុំមិននៅទីក្រមភ្នំពេញមកដល់ឥឡូវនេះវាជិត20ឆ្នាំហើយខ្ញុំមិននៅតាំងពីរាជធានីភ្នំពេញអត់ទាន់មានស្ពីនអាកាសមានអីហ៎នៅភ្នំពេញតាំងពីជំនាន់ប៉ែលោកសងនៅវាយលុយឡ ாய் និយាយទៅនៅវាយលុយនៅអីឡ ாய் គឺធ្លាប់ឆ្លងកាត់បបិសតច្រើននៅក្នុងអាជីពការបំលាស់ទីពីខេត្តកំពង់ឆ្នាំងមកកណ្ដាលរាជធានីភ្នំពេញចឹងជួបអស់ច្រើនណាស់ធ្វើការសំណងរົດតុកស្អីក៏ធ្លាប់ក៏ធ្លាប់ធ្វើដែរដើម្បីឲ្យជីវិតរបស់នៅទីក្រុងភ្នំពេញហ្នឹងអាចបានបញ្ចប់ថ្នាក់មហាវិទ្យាល័យហើយទីបំផុតទៅក៏បច្ចុប្បន្ននេះខ្ញុំបានចប់ហើយឆ្លងកាត់នៅបបិសតច្រើនហើយមានការងារធ្វើឲ្យបានបង្កើតនៅការងារមួយចំនួន ចំនួនកញ្ញុយវជនមួយចំនួនផងដែរអញ្ចឹងលោកអ្នកបរិយ័យស្គាល់ឯងថាតាមរយៈជ្រុញបណ្ឌិតនៅស្រុកខ្មែរគឺមានខ្ញុំជាអ្នកចាប់ដើមជំនួសនឹងដៃគូខ្ញុំអញ្ចឹងយើងអាចយើងអាចនិយាយហៅលេងទូទៅថាលោកស័កកញ្ញាញ់សេរីមនីស័ក្ក្រិនជ្រុញបណ្ឌិតអញ្ចឹងយើងអាចគិតឡើងវិញថាការចាប់អាជីពការសម្ដែងចាត់ការងារឲ្យមួយមួយមិនថានត្រីរដ្ឋស្ការមិនថាអ្នកធ្វើកាទេគឺទីមទីឲ្យមានការគិតត្រីរិះពិចារណាបានល្អ អត់មានផែនការត្រឹមត្រូវហើយស្រឡាញ់អីធ្វើនឹងទៅស្រឡាញ់ការងារឯកជនធ្វើការងារឯកជនទៅស្រឡាញ់ត្រីកាធ្វើត្រីកាទៅហើយបើចង់ចាប់វិជ្ជាឆណូស៊ីក៏ហៅស៊ីទៅពីព្រោះហៅស៊ីក៏ល្អប្រសើរម្យ៉ាងដែរបាទអរគុណច្រើន